បាទអរញ្ញាក្រុមនឹងជម្រាបសួរបាទពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube បាទដែលតែនិយមតាមដានរាល់ការ live បាទសបស្រាយលោកឡានពី Channel ខ្មាតក្រុម007ទីលោកឡានបាទហើយថ្ងៃនេះខ្ញុំនឹងលើកយកប្រភេទឡានបាទមួយគ្រឿងទៀតហើយហៅថា Toyota Proof ពុកម៉ែបងប្អូនដាក់ឆ្នាំ07បាទពណ៌សបាទស្លាកលេខឌុបអសថ្មីមែនតើពុកម៉ែបងប្អូនបាទទឹកឆ្នាំស៊ីន 99% បាទបាទភ្នំពេញបាទអាអិនបងប្អូនបាទ9916ឈួរកូដសិលេខបាទជាន់វែងបាទស្កេនកូដឃ្រែកសាបាទឡានមានឯកសារគ្រប់ម្ចាស់ដើមហើយថ្មីមែនតើបងប្អូនបាទថ្មីហើយតម្លៃធូរក្រៅទីផ្សារសម្រាប់បងប្អូនបាទមានបាទថាវិការបាទធូរទុនបាទក្រោម10000បងប្អូនមកមើលមកគ្រឿងនេះបានបាទ07បាទហើយតម្លៃខ្ញុំដាក់ចរចាបានទៀតបាទហើយបងប្អូនអាចមកមើលបានជាក់ស្ដែងជាន់ម៉ាស៊ីនសាក់មកជុំពីជុំនៅឡើងប៉ុងបាទដៃជើងមើលបានបាទហើយដល់ពុកម៉ែបងប្អូនដែលមិនទាន់នឹងចុច like ចុច subscribe បងប្អូនគឺចុចបើករូបកណ្ដាលម្នាក់មួយផងដើម្បីបានតាមដានរាល់ការ live ពី Channel ខ្មាតបាទពីដើមហ្នឹងហើយហោះចូលទូរស័ព្ទពុកម៉ែបងប្អូនមុនគេបាទប្រភេទឡានសនុំមូលបាទស្អាតបាទឯកសារមានគ្រប់បាទធានាជូនបាទអត់បាទទាស់ចិត្តទេបាទឥឡូវមើលពីសម្រស់វាមួយជាមួយខ្ញុំបាទត្រួសសិនទៅបាទនេះ07បងប្អូនបាទកាមេរ៉ាក្រោយបាទគុជបាទ UV បាទការពារកម្ដៅថ្ងៃមកជុំរួចបាទផ្នែកខាងក្នុងពណ៌ខ្មៅបងប្អូនបាទកៅអីស្បែកបាទអត់ធ្លុះបាក់បែកអីទេបាទទូទ្រុះបងប្អូនទស្សនាមើលសិនបាទពេញចិត្តស្រឡាញ់ចាំមកមើលបន្ថែមទៀតបាទជន់ម៉ាស៊ីនសាក់បានជុំពីជុំបាទចង់ឡើងប៉ុងមើលក៏បានដែរបាទនេះសុទ្ធមិនខ្លាចភ្លើងមកធានាជូនឡាននេះបាទអត់ពុកអត់បុកអត់ប៉ះក្លាប់កាត់តស្ងោរពណ៌បាទឯកសារមានគ្រប់ម្ចាស់ដើមថ្មីបាទបាទតម្លៃធូរមែនតើបាទតម្លៃដាក់ទុនទេក្រោមពីសាចរចាបានទៀតបាទលេខ Telegram របស់ខ្ញុំបាទមានបាទ2000នៅខាងក្រោមហ្នឹងអេតមកដាក់រូបភាពឲ្យបាទសេវាកម្មដឹកជូនបាទ25ខេត្តក្រុងបងប្អូនយកទៅឲ្យដល់ចតាផ្ទះបាទបាទដៃជើងកោតកៅកាយឆ្វេងស្ដាំឡើងមកមើលដល់ទីតាំងក្រាស់យើងខ្ញុំផ្ទាល់បានបាទទឹមទៅចូលស្តុកថ្មីមែនតើបាទឡាននេះ07បាទបងប្អូនបាក់ឲ្យមើលបាទកោតកៅកែងឆ្វេងស្ដាំមុខក្រោយបាទអត់បុកអត់ប៉ះទេបាទគូតក្រោយតលាយងាយស្រួលដាក់ឲ្យអាវ៉ាន់បានបងប្អូនបាទហើយសំខាន់គឺស៊ីសាំងបាទតិចបាទប្រភេទប្រុសបងប្អូនបាទគេហៃវ៉ារីតបាទសាក់អគុយបាទចង់បានឡានស្អាតបាទឡានអត់ពុកអត់ចេះហាត់បុកអត់ប៉ះបាទឡានបាទម្ចាស់ដើមម៉ែបងប្អូនមកមើលបាទបានគ្រឿងនេះបាទទើមទៅចូលស្តុកបាទក្តៅក្តៅបាទធ្វើការឡាយមកជុំឲ្យម៉ែបងប្អូនមើលបាទកូតកៅស្គុតកាយៅបាទលេខកូតបាទកង់ឲ្យថ្មី5គ្រាប់ទាំងសគូហើយថតបើកប្លុកម៉ាស៊ីនឲ្យមើល
បាទឥឡូវនេះបាទការថែទាំបាទប្រេងម៉ាស៊ីនអីហ្នឹងគឺថែទាំបាទដោច្បាស់លាស់បាទម្ចាស់គាត់ប្រើថែបាទកាត់បានពីអ្នកឆ្លាញ់ឡានបាទអញ្ចឹងបងប្អូនយកទៅគឺចាក់ទៅសាំងជីទេបាទអរវៈយកទៅរៀបចំតុបតែងទេបាទកោតកៅកែងប្រឡងខ្ចៅបាទនៅ color តែម្ដងបាទស្អាតមែនទេបាទថ្មីបាទទស្សនាប្លុកម៉ាស៊ីនវាជាមួយខ្ញុំបាទមកជុំបាទធ្នឹមបាទខាងមុខបាទគួរបោមអីបងប្អូនមើលបាទម៉ាស៊ីនអត់មានហុយមានហើយជ្រាបតាមរិញតាមរងអីទេបាទស្អាតប្រឡោះប្រហោងប្រឡងខ្ចៅបាទប៉ាន់ណាលើអីបងប្អូនមើលបាទមកអែមបាទនិយាយទៅផែនឡានស្អាតបងប្អូនបាទឡានស្អាតបាទម៉ាស៊ីនបាទអែមមែនតើបាទម៉ាស៊ីនស្ងួតបាទបច្ឆេះអត់ញ៉ាក់អត់ញ័រទេជើងក្រមអីរត់ហាប់បាទណែនបាទសិនអែមសិនតិចបាទឡើងនីបាទពេល Toyota ប្រុសបងប្អូនស៊ីសាំងតិចបាទពុនឆ្នាំអីក៏ទៀតដែរបាទហើយបងរួចស្រេចឲ្យ2023រួចបាទបងរួចបាទឈៀក2026ខែ4បាទផុតកំណត់បាទហ្នឹងហើយធានាថាឡានស្អាតឯកសារគ្រប់អត់ពុកអត់ច្រេះអត់បុកអត់ប៉ះបាទហ្នឹងហើយតម្លៃខ្ញុំដាក់នៅខាងក្រោមចំណងជើងតម្លៃចរចាបាទបន្ថែមបានទៀតបងប្អូនបាទហើយកុំភ្លេច like កុំភ្លេច share បាទ share មួយម្នាក់បាទភ្លេច subscribe បាទបាទគ្រូកតាំងហើយផងបាទហើយប្រភេទប្រុសប្រភេទ Kia Visto Morning បងប្អូនបាទទីតាំងក្រាស់យើងខ្ញុំមានបាទមកអែមតែម្ដងមានគ្រប់បាទ RAV4 បាទ CRV បាទហ្នឹងហើយមានលក់ឡានគ្រប់ប្រភេទបាទ Wide Door លក់ចេញបាទបងប្អូនមានមួយឈុតតែម្ដងបាទទិញចូលបាទបងប្អូនចង់យកទាំងកង់3បាទម៉ូតូយកមក Wide Door ក៏បានដែរបាទដូរបាទថែមលុយបាទយកឡានស្អាតស្អាតសំណុំសំណុំយកទៅប្រើប្រាស់ទៅបាទថ្ងៃស្លាកលេខនេះបាទខ្ញុំបាទជន់បាទថ្មីឲ្យបងប្អូនបាទហ្នឹងហើយថាមុនស្លាកលេខខ្លីបាទស្លាកលេខចាស់យើងវាបាទយើងជន់បាទស្លាកលេខវែងបាទរួចជាស្រេចឲ្យបាទអញ្ចឹងយកទៅគឺបាទចាក់កសាំងជីកតែម្ដងបាទមិនបាច់យកទៅរៀបចំតុបតែងទេបាទក្នុងខ្មៅបាទ07បាទ half full បាទជាចុងក្រោយបាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែនិយមតាមដានរាល់ការ live របស់ខ្ញុំបាទពីដើមរហូតដល់ចប់បាទសូមអរគុណច្រើននិងសូមជម្រាបលាបាទសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណ